Channel 3. RFA Channel 3. You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃប្រហ័ស1កើតខែអាសត់ឆ្នាំរកានុបស័កពុទ្ធសករាជ2561ដែលត្រូវនៅថ្ងៃទី21ខែកញ្ញាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមាតិកាដូចតទៅពលរដ្ឋខ្មែរនៅប្រទេសអាល្លឺម៉ង់គ្រោងធ្វើបាតកម្មប្រឆាំងគម្រោងទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតកូនប្រុសលោកហ៊ុនសែនពលរដ្ឋខ្មែររស់នៅកូរ៉េខាងត្បូងនៅប្រទេសជប៉ុនគ្រោងធ្វើបាតកម្មជំរុញឲ្យមានការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាមន្ត្រីអង្គការឃ្លាំមើលសេរីភាពពិភពលោកថាការជួយជាគំនិតនិងយុទ្ធសាស្ត្រឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានតាមរយៈការបោះឆ្នោតត្រឹមត្រូវមិនមែនជាការប្រឆាំងរដ្ឋាភិបាលប្រធានអង្គការវិទ្យាស្ថានប្រជាធិបតេយ្យវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ប្រាប់ទៅរដ្ឋាភិបាលលោកហ៊ុនសែនថាមិនត្រូវធ្វើខ្លួននៅឯកានោះទេរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនចាត់បុតស៊ូមជូនព័ត៌មានទាំងនេះពិស្ដាបាទមន្ត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋនៅខេត្តក្រចេះកំពុងព្រួយបារម្ភពីក្រុមឈ្មួញលួចដឹកជញ្ជូនឈើចេញពីព្រៃក្នុងថ្ងៃសម្រាកបុណ្យភ្ជុំបិណ្ឌទាំងថ្ងៃទាំងយប់ពួកគាត់អះអាងថាឈើដែលគេដឹកនោះត្រូវគេយកចេញពីតំបន់ព្រៃឈើក្នុងខេត្តស្ទឹងត្រែងដោយឆ្លងកាត់តាមខេត្តក្រចេះឆ្ពោះទៅប្រទេសវៀតណាមហើយពុំមានសមត្ថកិច្ចណាទប់ស្កាត់នោះទេបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកសេកបណ្ឌិតពីរដ្ឋធានី Washingtonប្រជាពលរដ្ឋនិងមន្ត្រីអង្គការសង្គមស៊ីវិលសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីសកម្មភាពរបស់ក្រុមឈ្មួញរកស៊ីដឹកឈើខុសច្បាប់ដែលពួកគាត់ហៅថាជាទង្វើមួយធ្វើឲ្យហិនហោចព្រៃឈើឆាប់រហ័សប្រជាពលរដ្ឋម្នាក់រស់នៅសង្កាត់រកាកណ្ដាលក្រុងក្រចេះថ្លែងសូមមិនឲ្យបញ្ចេញឈ្មោះនៅថ្ងៃប្រហ័សទី21កញ្ញាថាក្រុមឈ្មួញដឹកឈើតាមរថយន្តសាមយ៉ុងជាច្រើនគ្រឿងដឹកចេញពីតំបន់ព្រៃឈើក្នុងស្រុកមួយចំនួននៃខេត្តស្ទឹងត្រែងដោយដឹកឆ្លងកាត់មុខផ្ទះរបស់ពួកគាត់ដោយហេតុកឋិនហើយធ្វើសកម្មភាពជារៀងរាល់ថ្ងៃជាពិសេសនៅពេលយប់ច្រើនជាងនៅពេលថ្ងៃបើលឿនដែរឡានគេដឹកតាមផ្លូវឡាននេះឡានអីតូរីសតាមយ៉ងតូរីហ្នឹងណាឡាននឹងដឹកនេះហ្នឹងដឹកដឹងឈើសសទៅក្តារអាឈើវែងហ៎ចាអត់អីទេគេដឹករហូតរបស់គេមានពីណាទប់ស្កាត់ផងចំណែកមន្ត្រីឃ្លាំមើលព្រៃឈើនៃសមាគមការពារសិទ្ធិមនុស្សអាត60លោកប៊ីវ៉ានីមានប្រសាសន៍ថា
ក្រុមឈ្មួញដឹកជញ្ជូនឈើនៅក្នុងថ្ងៃសម្រាប់បុណ្យភ្ជុំបិណ្ឌនេះធ្វើឡើងជាសកម្មភាពអនាធិបតេយ្យគឺដោយសារតែអាជ្ញាធរពាក់ព័ន្ធអនុវត្តច្បាប់ធូររលុងទោះបីជាកន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតគណៈកម្មការការពារព្រៃឈើរួចមកហើយក្តីតែមន្ត្រីថ្នាក់ក្រោមហាក់មិនអើពើទប់ស្កាត់នោះឡើយបន្ថែមពីលើនេះទៀតការដឹកជញ្ជូនឈើអនាធិបតេយ្យនេះមានទាំងការដឹកឈើតាមម៉ូតូរថយន្តសាមយ៉ុងគោយន្តនិងរថយន្តធំមួយចំនួនទៀតពេលខ្លះបានចាប់ពេលខ្លះគឺមិនបានចាប់ហើយពេលខ្លះគេយកលុយចំនួនផងដែរដោយបានអនុវត្តច្បាប់បានត្រឹមត្រូវហើយអនុវត្តច្បាប់គឺគួរតែជាបរិបទដែលគាត់ក្រីក្រដែលគាត់ដឹកឈើជាលក្ខណៈគោលឡើងទៅទៀតគឺគេបើសិនជាមកឲ្យលុយពួកគេបានចាប់ជាបរិបទឬក៏យកគោយន្តជាបរិបទទៅកន្លែងការិយាល័យដើម្បីសម្រាប់ទីប្រាក់បាទនេះជាទម្លាប់របស់អាជ្ញាធរខេត្តឬក៏អាជ្ញាធរមូលដ្ឋានដែលគាត់តែងតែប្រតិបត្តិនេះក្នុងការអនុវត្តប្រជាពលរដ្ឋឲ្យដឹងទៀតថាឈើដែលឈ្មួញដឹកជញ្ជូននោះមានទាំងប្រភេទក្តារបន្ទះនិងឈើហូបទាំងដើមដែលភាគច្រើនគេដឹកចេញពីស្រុកថ្លាបរិវត្តស្រុកសេសាននិងស្រុកសៀមប៉ាងក្នុងខេត្តស្ទឹងត្រែងឈើទាំងអស់នេះភាគច្រើនគេដឹកយកទៅលក់នៅខេត្តត្បូងឃ្មុំខេត្តកំពង់ចាមហើយមួយចំនួនទៀតដឹកឆ្លងព្រំដែនទៅលក់នៅក្នុងប្រទេសវៀតណាមខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងជាទីមេត្រីប្រធានអង្គការវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI លោក Kenneth Volak ប្រាប់ទៅរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីគណៈបកកណ្ដាលអំណាចថាពួកគេគួរតែបើកចំហប្រទេសកម្ពុជាឲ្យបានទូលំទូលាយជាងមុននិងថាពួកគេមិនត្រូវធ្វើឲ្យប្រទេសនេះឯកោឡើយព្រោះបើមិនដូច្នេះទេការបោះឆ្នោតជាតិដ៏សំខាន់នាពេលខាងមុខនេះនឹងមិនត្រូវបានគេទទួលស្គាល់ថាមានភាពស្របច្បាប់នោះឡើយលោក Kenneth Volak ប្រាប់អាស៊ីសេរីក្នុងបទសម្ភាសន៍មួយកាលពីថ្ងៃពុធទី20ម្សិលមិញថានៅមិនទាន់យឺតពេលនៅឡើយទេសម្រាប់រដ្ឋាភិបាលលោកហ៊ុនសែនក្នុងការកែប្រែជំហររបស់ខ្លួនដើម្បីឲ្យដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាវិលត្រឡប់ទៅរកភាពប្រក្រតីឡើងវិញជាមួយគ្នានេះដែរលោក Kenneth Volak ក៏បានស្នើឲ្យរដ្ឋាភិបាលអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលគណៈបកនយោបាយប្រព័ន្ធផ្សព្វផ្សាយឯករាជ្យព្រមទាំងសហគមន៍អន្តរជាតិមានលទ្ធភាពអាចចូលរួមបានយ៉ាងពេញលេញក្នុងដំណើរការកសាងលទ្ធិប្រជាធិបតេយ្យពិតប្រាកដមួយនៅកម្ពុជាឡើងវិញលោក Kenneth Volak ក៏បានបដិសេធផងដែរនៅការចោទប្រកាន់ពីសំណាក់រដ្ឋាភិបាលក្រុងភ្នំពេញដែលថាអង្គការរបស់លោកមានផែនការសម្ងាត់ណាមួយជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកក្នុងការផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់របស់កម្ពុជាលោកថាប្រសិនបើអង្គការលោកមានផែនការសម្ងាត់បែបនេះមែននោះអង្គការរបស់លោកក៏ប្រហែលជាទំនងមិនអាចមានវត្តមាននៅក្នុងប្រទេសកម្ពុជាអស់រយៈពេល20ឆ្នាំមកហើយនោះទេបាទយ៉ាងណាក៏ដោយលោកវុលឡាក់ទម្លាយឲ្យដឹងថានាពេលបច្ចុប្បន្ននេះមិនមានការចរចាជាសម្ងាត់ណាមួយជាមួយមន្ត្រីរដ្ឋាភិបាលឡើយដើម្បីអនុញ្ញាតឲ្យអង្គការរបស់លោកបានដំណើរការឡើងវិញនៅក្នុងប្រទេសកម្ពុជាសម្រាប់អង្គការរបស់លោកមានប្រសាសន៍ថាលោកនៅតែបើកចំហជានិច្ចចំពោះការសន្ទនាដោយសិទ្ធិចិត្តណាមួយប្រសិនបរដ្ឋាភិបាលកម្ពុជាមានការប្រែប្រួលចិត្តចង់ឲ្យអង្គការរបស់លោកបើកដំណើរការឡើងវិញនៅក្នុងប្រទេសកម្ពុជានោះបាទលោកនាងពេលនេះកំពុងតែស្ដាប់អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកពលរដ្ឋខ្មែរនៅក្នុងប្រទេសអាល្លឺម៉ង់នៅថ្ងៃសៅរ៍ទី23ខែកញ្ញាខាងមុខនេះគ្រោងនឹងនាំគ្នាធ្វើបាតកម្មប្រឆាំងវត្តមានលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពួកគេអះអាងថាពួកគេនឹងមិនស្វាគមន៍ទេចំពោះក្រុមមនុស្សឬក្រុមសាច់ញាតិរបស់មេដឹកនាំនៃប្រទេសផ្ដាច់ការរំលោភសិទ្ធិមនុស្សនិងរំលោភដល់ដំណើរការប្រជាធិបតេយ្យនោះកន្លងទៅលោកហ៊ុនម៉ាណែតក៏ត្រូវបានពលរដ្ឋខ្មែរនៅក្នុងសហរដ្ឋអាមេរិកនាំគ្នាធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកដែរកាលពីខែមេសាឆ្នាំ2016លើសពីនេះលោកហ៊ុនម៉ាណែតក៏កំពុងមានជាប់ពាក្យប្តឹងមួយនៅតុលាការនៅទីក្រុង Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកករណីបង្ករបួសស្នាមលើស្ពានរត់ឯកសាររបស់តុលាការឈ្មោះ Paul Hay ដោយក្រុមអង្គរៈរបស់លោកកាលពីខែមេសាឆ្នាំ2016
នឹងករណីបណ្ដឹងមួយទៀតរបស់ភរិយារបស់លោកមេឃសវណ្ណារានិងលោកញយចម្រើនដែលប្តឹងលោកហ៊ុនម៉ាណែតពីបទធ្វើទារុណកម្មការធ្វើទុកបុកម្នេញដល់គណៈបកប្រឆាំងនិងអំពើភេរវកម្មអន្តរជាតិទៅតុលាការសហព័ន្ធក្នុងសហរដ្ឋអាមេរិកក្រៅពីការធ្វើបាតកម្មនៅប្រទេសអាល្លឺម៉ង់ប្រឆាំងវត្តមានរបស់លោកហ៊ុនម៉ាណែតនិងការរំលោភសិទ្ធិមនុស្សនានានៅកម្ពុជានៅឯប្រទេសជប៉ុនឯណោះពលរដ្ឋខ្មែរនៅទីនោះក៏បានសម្រេចចិត្តធ្វើញត្តិជូនរដ្ឋាភិបាលជប៉ុនហើយពួកគេគ្រោងហែញត្តិទាំងនោះទៅក្រសួងការបរទេសជប៉ុននៅថ្ងៃទី27ខែកញ្ញាខាងមុខនេះពួកគេស្នើដល់រដ្ឋាភិបាលជប៉ុនដែលជាប្រទេសហត្ថលេខីមួយក្នុងចំណោមប្រទេសហត្ថលេខីផ្សេងទៀតនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសឲ្យអន្តរាគមន៍ដោយធ្វើការកោះប្រជុំជាបន្ទាន់ដើម្បីធ្វើយ៉ាងណាឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលអាចទទួលយកបាននៅឆ្នាំ2018ខាងមុខនេះនៅឯប្រទេសកូរ៉េខាងត្បូងទីដែលមានពលករខ្មែរប្រមាណជាង 1000 នាក់ទីដែលពលករខ្មែរប្រមាណជាង 1000 នាក់គ្រោងថានឹងនាំគ្នាធ្វើបាតកម្មដែរនៅថ្ងៃទី1ខែតុលានៅបាតកម្មនេះគេគ្រោងធ្វើនៅមុខសាលាក្រុងសេអ៊ូលដើម្បីជំរុញឲ្យរដ្ឋបាលនៃប្រទេសមួយនេះដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាឲ្យដោះលែងលោកកឹមសុខាដោះលែងអ្នកទស្សនយោបាយជាច្រើនរូបទៀតដើម្បីបង្កើតប្រព័ន្ធបោះឆ្នោតនៅក្រៅប្រទេសនិងដោះស្រាយវិបត្តិនយោបាយឲ្យវិលមករកភាពប្រក្រតីឡើងវិញនៅឯសហរដ្ឋអាមេរិកឯនេះនៅថ្ងៃសុក្រទី22កញ្ញាស្អែកនេះក៏មានគម្រោងធ្វើបាតកម្មរបស់ពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកនៅទល់មុខទីស្នាក់ការធំរបស់អង្គការសហប្រជាជាតិដើម្បីទាមទារឲ្យអង្គការអន្តរជាតិមួយនេះអន្តរាគមន៍ដោះលែងលោកកឹមសុខាអ្នកទស្សនយោបាយជាច្រើនរូបនិងជំរុញឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅឆ្នាំ2018ខាងមុខនេះហើយអាស៊ីសេរីក៏នឹងមានការផ្សាយផ្ទាល់អំពីការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅឯទីស្នាក់ការរបស់អង្គការសហប្រជាជាតិនេះដែរបាទឥឡូវនេះខ្ញុំបាទនឹងភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកយឹមស៊ីណនដែលជាអ្នកដឹកនាំធ្វើបាតកម្មនៅក្នុងប្រទេសកូរ៉េខាងត្បូងលោកសុតខុនថាលីដែលជាអ្នកផ្ដួចផ្ដើមឲ្យមានការធ្វើបាតកម្មនៅប្រទេសអាល្លឺម៉ង់ប្រឆាំងនឹងគម្រោងទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតកូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហៃវណ្ណាដែលជាអ្នកដឹកនាំការហែញត្តិទៅរដ្ឋាភិបាលជប៉ុនដើម្បីជំរុញឲ្យមានការដោះស្រាយស្ថានភាពនយោបាយនៅកម្ពុជាបាទខ្ញុំបាទសូមជម្រាបសួរលោកទាំង3នាក់បាទសូមជម្រាបសួរលោកគ្រូបងនិងបាទដូច្នេះខ្ញុំនឹងចង់ជួបសម្ភាសម្នាក់ម្ដងអ្វីត្បិតតែយើងបានភ្ជាប់ខ្សែទូរស័ព្ទទាំង3ខ្ញុំនឹងចាប់ផ្ដើមពីលោកខុនថាលីមុនគេពីប្រទេសអាល្លឺម៉ង់បន្ទាប់មកទៀតខ្ញុំនឹងជួបជាមួយនឹងលោកយឹមស៊ីណនដែលនៅឯក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងបន្ទាប់មកទៀតខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងលោកហៃវណ្ណាបាទខ្ញុំចង់សួរលោកសុតខុនថាលីតើដំណឹងពីទស្សនកិច្ចរបស់កូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅប្រទេសអាល្លឺម៉ង់នេះជាការពិតទេពីព្រោះតាមពិតខ្ញុំក៏មិនទាន់បានដឹងការប្រកាសណាមួយដែរអំពីបញ្ហានេះឬសូតែតាមតគ្នាបាទសូមជឿលោកថាលីបាទខ្ញុំសូមជម្រាបពីបងប្អូនជនរួមជាតិទាំងអស់បាទហើយជាពិសេសនៃជនច័ន្ទបុតដែលផ្ដល់វត្តមានដែលខ្ញុំចូលសម្ភាសក្នុងជីវភាពសេរីបាទរឿងវត្តមានរបស់លោកហ៊ុនម៉ាណែតតាមពិតគឺបានបោះជាលិខិតអញ្ជើញបាទលិខិតអញ្ជើញនេះគឺបោះត្រឹមត្រូវដំបូងឡើងគឺជារាត្រីស្មៅសមានលក់ពីវត្តទៅធម្មតាដូចយើងបានធ្វើរួចហើយជាប្រហែលជា10-20ឆ្នាំហើយប៉ុន្តែរយៈពេលហ្នឹងគេបដូរលិខិតអញ្ជើញនេះទៅជាការចូលរួមជាមួយនឹងឯកឧត្តមហ៊ុនម៉ាណែតដើម្បីយកដាក់មានជាឈ្មោះគុណចក្របុប្ផាហ្នឹងហើយគេថាគឺយើងចូលនឹងអត់មានទិញសម្បត្តិទេការញ៉ាំបាយគឺ free ទាំងអស់ហើយបងប្អូនប្រជាពលរដ្ឋយើងក៏អត់មានដូចថាអត់ពេញចិត្តនឹងទង្វើទាំងអស់ហ្នឹងដែលរឿងដូចជាពលរដ្ឋខ្មែរយើងទាំងអស់បានដឹងពីរឿងការចាត់និគមសខាស្ថានភាពនយោបាយនៃស្រុកខ្មែរធ្វើឲ្យមុតវទាំងអស់ហើយឥឡូវនេះកូនលោកនាយករដ្ឋមន្ត្រីគាត់អញ្ជើញមកដល់អាល្លឺម៉ង់គេអត់មានការស្វាគមន៍ដូច្នេះ
ពួកខ្មែរទាំងអស់មិនមែនថាជាគណៈបកណាមួយទេគឺយើងធ្វើដើម្បីជាពលរដ្ឋខ្មែរធ្វើដើម្បីប្រទេសខ្មែរហើយអត់មានប្រឆាំងបុគ្គលណាមួយទេនៅក្នុងតំបន់ហ្នឹងគឺយើងប្រឆាំងនឹងរដ្ឋាភិបាលជាពិសេសវត្តមានរបស់លោកហ៊ុនម៉ាណែតការទីជិនច្បាស់ហើយថាមកនៅថ្ងៃទី23ខែកញ្ញានេះទីថ្ងៃស្អែកខាងមុខនេះប៉ុន្តែទីតាំងយើងអត់ដឹងទេព្រោះគេសម្រាប់ពួកប្រជាជនខ្មែរនៅអាល្លឺម៉ង់គឺជាអ្នកជានិច្ចគេអត់បើកឲ្យយើងសួរដល់សេរីទេបាទបើសិនជាលោកមិនដឹងថាតើពួកគាត់នឹងមកនៅទីតាំងនឹងផងតើទៅធ្វើបាតកម្មនឹងគ្រោងទៅធ្វើនៅតាណាយើងបានទៅស៊ើបសួរនៅកន្លែងភូមិសង្កាត់ដែលគេជួលជាសាលធំមួយបាទហើយកន្លែងនោះហើយដែលយើងទៅជាគេគឺថាអត់មានការផ្លាស់ប្ដូរទេការដែលធ្វើបាតកម្មនេះគឺអត់ធ្វើសន្ទុះបាទធ្វើបុណ្យហ្នឹងគឺនៅដដែលបាទដូច្នេះយើងនឹងថាគិតថាយើងនឹងទៅធ្វើទោះជាហ៊ុនម៉ាណែតមកឬមិនមកក៏យើងទៅធ្វើដែរព្រោះបុណ្យនឹងបង្កើតឡើងដោយជាសមាជិកគណៈបកប្រជាជនប៉ុន្តែយើងទាំងអស់គ្នាយើងដឹងថានេះគឺជាល្បិចកលរបស់គេបានដាក់ផុសទៅក្នុង Facebook ថាម្ដងថ្ងៃទី23ភូមិផ្សេងតម្លៃចូលនេះគឺតម្លៃ10 អឺរ៉ូបាទដែលខ្ញុំធ្លាប់ឃើញដែរដូច្នេះខ្ញុំបានថាពីទាំងអស់គ្នាទៅថាមិនមែននេះយើងគឺជាថ្លៃបន្លំទេបាទសំខាន់បំផុតគឺចេញពីមាត់ប្រធានភូមិនៅកន្លែងដែលគេធ្វើហ្នឹងថាកន្លែងហ្នឹងគឺធ្វើបុណ្យដដែលបាទបាទលោកខ្ញុំធ្លាប់ឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានិស្សិតដែលបានមកសិក្សានៅក្រៅប្រទេសនឹងរមិលគុណណាពីព្រោះពេលដែលបានមករៀននៅក្រៅប្រទេសនេះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងឯងខ្នះខ្នែងដើម្បីបញ្ជូនឲ្យមកតើលោកជាមនុស្សរមិលគុណដែរទេដែលឪពុកគេបញ្ជូនលោកឲ្យមករៀននៅអាល្លឺម៉ង់ហើយតែទីបំផុតរៀនបានដឹងមានចំណេះវិជ្ជាហើយបានស្នាក់នៅប្រទេសអាល្លឺម៉ង់ហើយកូនគេមកធ្វើទស្សនកិច្ចប្រទេសអាល្លឺម៉ង់ទៅធ្វើបាតកម្មប្រឆាំងកូនគេបាទហ្នឹងខ្ញុំគិតថាអត់មានរឿងល្បិចគុណទេព្រោះចេះបើខ្ញុំមករៀនហ្នឹងបងមានសាក់នឹងត្រឹមត្រូវគាត់ក៏មានសាក់ត្រឹមត្រូវដែរយើងមិនមានល្បិចគុណទេតែយើងដឹងថាយើងជិះពីកុម្មុយនីសយើងអត់ចង់បានលទ្ធិកុម្មុយនីសទៀតទេបើមិនជាយើងឆ្លាញ់លទ្ធិកុម្មុយនីសខ្ញុំអត់ប្រមាណហ្នឹងទេហើយដូចបងប្អូនជាពលរដ្ឋខ្មែរទាំងអស់នៅល្មងទៅដូចខ្ញុំដែរយើងនឹងត្រឡប់ទៅស្រុកវិញទាំងអស់គ្នាតែសារយើងអត់ពីចិត្តលទ្ធិកុម្មុយនីសបានយើងរត់មកហើយទីទៀតអ្វីដែលយើងបានគិតទោះនៅជាជនជាតិអាល្លឺម៉ង់ក្តីមិនទាន់ចូលជនជាតិអាល្លឺម៉ង់ក្តីគឺយើងមានហេតុដែលយើងស្អប់កុម្មុយនីសហើយជាដឹងថាប្រទេសយើងកម្មវិធីកុម្មុយនីសតែមិនគេឲ្យសិទ្ធិយើងណាបាទសម្រាប់ខ្ញុំមិនគិតថាកម្មវិធីនេះហើយមួយរយៈមកយើងដឹងហើយថាស្រុកខ្មែរយើងមានអ្វីកើតឡើងឬនយោបាយក្នុងប្រទេសយើងដឹងទាំងអស់គ្នាសម័យនេះតាមរយៈ Facebook តាមរយៈអាស៊ីសេរីតាមរយៈ VOD យើងឃើញទាំងអស់គឺជាកញ្ចក់ឆ្លុះបញ្ចាំងមួយឲ្យជាពលរដ្ឋក្នុងនិងក្រៅប្រទេសបានឃើញថាអ្វីដែលជាវិជ្ជមានអ្វីដែលជាអវិជ្ជមាននៅក្នុងស្រុកតែខ្ញុំនិយាយខ្ញុំនឹងថាមនុស្សគុណបាទបាទដូច្នេះអ្វីដែលលោកកូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើសិនជាមានវត្តមាននៅប្រទេសអាល្លឺម៉ង់នឹងមែនហើយលោកសុតខុនថាលីដែលនឹងទៅធ្វើបាតកម្មនឹងគឺមិនមែនប្រឆាំងនឹងកូនលោកនាយករដ្ឋមន្ត្រីនឹងទេគឺប្រឆាំងគ្រាន់តែបញ្ជូនសារទៅរដ្ឋាភិបាលដើម្បីឲ្យមានការដោះលែងលោកកឹមសុខាដោះលែងសកម្មជនសិទ្ធិមនុស្សហើយនឹងមន្ត្រីជាន់ខ្ពស់អ្នកនយោបាយកបកប្រឆាំងដទៃទៀតឬមួយក៏មានផែនការបែបណាប្រឆាំងនឹងកូនលោកនាយករដ្ឋមន្ត្រីផ្ទាល់តែម្ដងបាទចំណុចហ្នឹងដូចបងមានប្រសាសន៍ចឹងទី1ការស្នើសុំរបស់យើងទៅដល់រដ្ឋាភិបាលមិនមែនតែពីពលរដ្ឋជាងទេដូចសហគមន៍អឺរ៉ុបបាទនៅខាងអាមេរិកក្តីហើយជាពិសេសរដ្ឋាភិបាលអាល្លឺម៉ង់ស្ថានភាពអាល្លឺម៉ង់ដែលចាំនៅស្រុកខ្មែរក៏ទាមទារឲ្យដោះលែងគណៈការហើយចង់ឲ្យប្រទេសកម្ពុជាយើងវិលត្រឡប់ទៅលទ្ធិជាតិបតៃដូចប្រពៃយ៉ាងដែរបាទហើយអានឹងអាចជាការទាមទាររបស់យើងហើយប្រសិនជាវត្តមានលោកកូនលោកហ៊ុនសែនលោកហ៊ុនម៉ាណែតមកហ្នឹងដើម្បីវិថាធ្វើឲ្យខ្មែរយើងបែកបាក់គ្នាអានេះយើងត្រូវតែប្រឆាំងព្រោះមួយរយៈកន្លងមកយើងខ្ញុំគាត់តែពីហោពីមួយទេអ្នកដែល
ចាប់ផ្ដើមធ្វើចំណាក់ធ្វើបំធ្វើទៀនមានការរំរែកយើងអ្នកជំនាញមកក្នុងទីអាល្លឺម៉ង់គេទៅជាគណៈបព្វជិជនយើងស្គាល់គ្នាជាមួយរបស់អានគ្នាយើងអត់មានចាប់អារម្មណ៍អីទេវាមានគេរស់ស៊ីប៉ុន្តែពេលនេះយកទៅនយោបាយយើងមកដាក់ចូលយើងទៅឈ្នះយើងទៅប្រឆាំងហើយយើងស្គាល់ថាលោកហ៊ុនម៉ាណែតជានរណាបាទគឺគាត់តែមានយោបល់ប៉ុណ្ណឹងអញ្ចឹងដែលធ្វើបាតកម្មនឹងក៏ប្រឆាំងនឹងវត្តមានផ្ទាល់របស់លោកហ៊ុនម៉ាណែតដែរបើតាមប្រសាសន៍របស់លោកថាវត្តមានរបស់គាត់នឹងធ្វើឲ្យសហគមន៍ខ្មែរនៅក្រៅប្រទេសជាពិសេសនៅអាល្លឺម៉ង់នឹងមានការបែកបាក់ដោយគាត់ទៅបែងចែកក្រុមនេះក្រុមនោះអីជាដើមបាទពីទឹកប្រកបណាបងអាហ្នឹងគឺអញ្ចឹងហើយខ្ញុំជឿថាមិនមែនតែនៅប្រទេសអាល្លឺម៉ង់ដូចថាបងបានលើកពីមុនហើយដូចនៅអាមេរិកចឹងមានការប្រទេសស្រាយគ្នារហូតដល់មានពុះបាទដោយសារតែពួកគាត់ដែរដូច្នេះយើងអត់ចង់ឲ្យមានរឿងកើតនៅក្នុងអាល្លឺម៉ង់នេះបាទយើងធ្លាប់រស់នៅជាមួយគ្នាយើងសិតតែអ្នកស្គាល់គ្នាបាទសូមអរគុណបងបាទអរគុណលោកសុនសុតខុនថាលីដែលបានផ្ដល់បទសម្ភាសន៍ជាមួយខ្ញុំបាទនេះពីប្រទេសអាល្លឺម៉ង់ខ្ញុំសូមជម្រាបលាលោកខុនថាលីតែប៉ុណ្ណេះសិនហើយខ្ញុំនឹងសម្ភាសន៍អ្នកបន្តមកទៀតគឺលោកយឹមស៊ីណនដែលកំពុងតែនៅក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងបាទជម្រាបសួរស៊ីណនបាទជំរាបសួរលោកញ៉ាំបាទបាទខ្ញុំបានឃើញការចុះផ្សាយនៅលើបណ្ដាញសង្គម Facebook របស់ស៊ីណនថានឹងដឹកនាំឲ្យមានការធ្វើបាតកម្មមួយនៅប្រទេសកូរ៉េខាងត្បូងនឹងគឺនៅថ្ងៃទី1តុលាឆ្នាំ2017នេះគឺនៅដើមខែក្រោយនេះហើយខ្ញុំឃើញលោកបានបង្ហោះមានការអំពាវនាវហើយប្រាប់ថាការធ្វើបាតកម្មនេះមានច្បាប់អីត្រឹមត្រូវផងហេតុអីបានលោកចាំបាច់បញ្ជាក់ថាការធ្វើបាតកម្មនេះមានច្បាប់អីត្រឹមត្រូវមានការឃោសនាបែបណាថាធ្វើមិនបានឬមួយយ៉ាងណានៅឯកូរ៉េខាងត្បូងនេះបាទអរគុណលោកជួនច័ន្ទបតហើយមុននឹងចូលឆ្លើយសំណួរនេះសូមក្នុងនាមជាពលរដ្ឋម្នាក់សូមចូលរួមសោកស្ដាយដែលវិទ្យុអសេរីបានបិទស្នាក់ការនៅប្រទេសកម្ពុជាកាត់បន្ថយនៃការផ្សាយព័ត៌មានពិតដល់ពលរដ្ឋរបស់យើងនៅក្នុងប្រទេសកម្ពុជាសូមកែលោកតិចយើងអត់ដែលកាត់បន្ថយការផ្សាយព័ត៌មានពិតទេយើងនៅតែផ្សាយដដែលគ្រាន់តែយើងផ្អាកការិយាល័យរបស់យើងបាទនឹងហើយតាក់ទងនឹងបញ្ហានៅក្នុងប្រទេសកូរ៉េដោយសារតែមានការបង្ហោះពីការអំពាវនាវឬក៏ប្រាប់អំពីច្បាប់សុំច្បាប់ជាដើមគឺមានហេតុផលច្រើនព្រោះនៅទីនេះមានបាទមន្ត្រីទូតក៏ដូចជាមន្ត្រីរដ្ឋាភិបាលនៅប្រទេសកម្ពុជាមន្ត្រីក្រសួងការងារដើមមានការបង្ហោះសារគម្រាមកំហែងតាក់ទងនឹងបញ្ហាពីបញ្ហាអំពីគម្រាមកុំឲ្យបងប្អូនរបស់យើងចូលរួមបាតកម្មថ្ងៃទី1ខែ10ខាងមុខនេះដូច្នេះក្នុងនាមយើងជាអ្នករៀបចំឬជាអ្នករៀបចំកម្មវិធីនេះយើងត្រូវតែបង្ហាញពីភាពខ្លះឲ្យមានទំនុកចិត្តដល់បងប្អូនរបស់យើងព្រោះអីបងប្អូនខ្លះគាត់បានយល់ច្បាស់ហើយប៉ុន្តែបងប្អូនមួយចំនួនគាត់អាចនឹងមានការយល់ច្រឡំទាក់ទងនឹងការធ្វើបាតកម្មព្រោះអីគណៈបព្វជិជនកម្ពុជាក៏ដូចជាមន្ត្រីរបស់រដ្ឋាភិបាលមួយជាពិសេសមន្ត្រីខាងទូតប្រចាំប្រទេសកូរ៉េនេះតែងតែមានយុទ្ធសាស្ត្រក្នុងការគេចង់រាំងខ្ទប់ឬក៏ចង់បំផិតបំភ័យនៅស្មារតីរបស់បងប្អូនយើងដែលចង់ចូលរួមដូច្នេះទេវាទាមទារឲ្យខ្ញុំក្នុងនាមជាអ្នកធ្វើហ្នឹងត្រូវបង្ហាញនៅគេថាភាពជាក់លាក់មួយដើម្បីឲ្យពួកគាត់ហ្នឹងបានជៀបច្បាស់ពីបញ្ហានេះបាទអញ្ចឹងលោកមានច្បាប់ត្រឹមត្រូវហើយក្នុងការធ្វើបាតកម្មថ្ងៃទី1នេះបាទនៅទីនេះទី1នៅក្នុងប្រទេសកូរ៉េវាខុសពីប្រទេសកម្ពុជារបស់យើងត្រង់ថាច្បាប់ហ្នឹងនៅពេលដែលយើងដាក់ពាក្យស្នើសុំទៅវាចូលជាធរមានហើយកំឡុងពេលដែលគេស្នើសុំគេឲ្យយើងស្នើសុំមុន48ម៉ោងនៃការធ្វើបាតកម្មដូច្នេះទេនៅពេលដែលយើងដាក់ច្បាប់ស្របទៅតាមលក្ខន្តិកៈរបស់គេចូលទៅដល់ប្រព័ន្ធរដ្ឋបាលរបស់គេមានថាច្បាប់គឺវាចូលជាធរមានតែម្ដងវាអនុញ្ញាតឲ្យជាធរមានហើយដូច្នេះទេអ្វីដែលលើសហ្នឹងគឺត្រង់ថាអាជ្ញាធរប៉ូលីសរបស់កូរ៉េហ្នឹងគឺយកចិត្តទុកដាក់ឲ្យគេគ្រប់គ្រងយើងនិយាយទៅថាគេគ្រប់គ្រងយើងសម្រាប់ការធ្វើហ្នឹងគឺអានេះជាសិទ្ធិរបស់ពលរដ្ឋម្នាក់ទោះបីបរទេសក្តីឬក៏ជនជាតិកូរ៉េនេះគឺមានសិទ្ធិមានថាស្នើសុំធ្វើបាតកម្មដោយអហង្ការហ្នឹងគឺទៅតាមអ្វីដែលយើងចង់បានដូចគ្នាបាទហើយចុះគម្រោងធ្វើបាតកម្មនឹងឈរតែមួយកន្លែងណាមួយគេគូសដីឲ្យនៅធ្វើបាតកម្មឬមួយក៏ទាំងហែអីបែបណាដែលទ្រង់ទ្រាយបែបណាដែរបាទនៅទីនេះគឺយើងមាននៅកណ្ដាលទីក្រុងសេអ៊ូលគឺចំណុចដែលយើងធ្វើនេះដំបូង
គិតថាចង់ធ្វើនៅមុខស្ថានទូតខ្មែររបស់យើងប្រចាំទីក្រុងសេអ៊ូលប៉ុន្តែដោយសារតែទីតាំងវាជម្រាបពេកព្រោះអីយើងអាចនឹងមានមនុស្សចូលដល់ 2 ដល់ 3,000 នាក់ដូច្នេះទេវាពិបាកក្នុងការដែលយើងរហូតដល់ 2 ដល់ 3,000 នាក់បាទដូច្នេះទេមុខស្ថានទូតរបស់យើងមានភាពជម្រាបកន្លែងទៅដូច្នេះយើងមិនអាចគេថាធ្វើការតឬក៏ទីមទីនោះវាមានគេថាវាភាពយូរអង្វែងហើយវាពិបាកក្នុងការសម្រួលនៅចរាចរណ៍របស់ប្រទេសកូរ៉េដូច្នេះទេក៏សម្រាប់យកទីលានជាបតៃមួយដែលទីលានធំយើងអាចដាក់មនុស្សបានច្រើនហើយយើងនឹងធ្វើការបញ្ចេញមតិធ្វើការថ្លែងការណ៍រួមនៅទីនោះដើម្បីបងប្អូនរបស់យើងហ្នឹងគឺមកពីឆ្ងាយពីចិត្តដើម្បីមកបង្ហាញអំពីការឈឺចាប់ក៏ដូចជាបញ្ហាដែលគាត់ចង់បានតាមរយៈនៃការធ្វើបាយកម្មថ្ងៃនោះដើម្បីបង្ហាញទៅដល់រដ្ឋាភិបាលខ្មែរតាមរយៈនឹងការអញ្ជើញមន្ត្រីទូតដូចជាអគ្គរដ្ឋទូតខ្មែរប្រចាំទីកូរ៉េដើម្បីចូលមកស្ដាប់នៅមតិយោបល់របស់គាត់ការជឿចាប់របស់គាត់ផងដែរនៅពេលថ្ងៃបាតកម្មនោះបាទហើយលោកបានមានប្រសាសន៍ថាខាងស្ថានទូតខាងមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជានឹងព្យាយាមគំរាមកំហែងបំផិតបំភ័យដូច្នេះហើយបានជាលោកខំពន្យល់ទៅវិញថាអ្វីដែលធ្វើនឹងគឺជាសិទ្ធិអ្វីដែលធ្វើនឹងស្របច្បាប់មានការអនុញ្ញាតពីរដ្ឋាភិបាលនៃប្រទេសកូរ៉េខាងត្បូងនឹងជាដើមខ្ញុំបាទឆ្ងល់ថាតើពលករដែលទៅធ្វើការនៅបរទេសនឹងហើយបើសិនជាមានអាជ្ញាធរមានខាងតំណាងគណៈបកប្រជាជនកម្ពុជាមានខាងរដ្ឋាភិបាលទៅគម្រាមកំហែងទៅបំផិតបំភ័យហ្នឹងតើមានរឿងអីគួរឲ្យភិតភ័យឬមួយក៏ពួកគាត់អាចខ្លាចថាមានការគៀបសង្កត់បែបណាទៅធ្វើការនៅប្រទេសនោះអាចបន្តអាចពន្យាវីសាធ្វើប៉ាសពតអីមិនបានឬមួយក៏អ្វីខ្លះដែលធ្វើឲ្យពួកគាត់ខ្លាចឬមួយគេចំណាំមុខបានគេទៅធ្វើបាបបងប្អូននៅប្រទេសកម្ពុជាវិញទម្រង់ណាដែលអាចធ្វើឲ្យគាត់ភ័យខ្លាចបាននោះតាមពិតនៅក្នុងផ្លូវច្បាប់កូរ៉េក្តីឬអាជ្ញាធរកូរ៉េឬក្រសួងហ្នឹងគេមិនមានច្បាប់ដាច់ចែងមួយដែលថាគ្រាន់តែបុគ្គលម្នាក់ឬក៏ពលករបរទេសម្នាក់ដែលកំពុងរស់នៅលើទឹកដីខ្លួនហ្នឹងទៅធ្វើបាតកម្មចូលរួមធ្វើបាតកម្មទាមទារអ្វីខ្លួនចង់បានវាត្រូវប្រឈមនឹងការចាប់បញ្ជូនពីអាជ្ញាធរកូរ៉េឬក៏បុគ្គលនោះត្រូវដាក់ទៅខ្មែរវិញហើយត្រូវទទួលទោសច្បាប់ខ្មែរណាមួយនោះទេវាអត់មានក្នុងច្បាប់ខ្មែរក៏មានប៉ុន្តែនេះវាគឺទីគេថាបំផិតបំភ័យរបស់មន្ត្រីពាក់ព័ន្ធអស់ដើម្បីថាទី1ត្រូវទប់ស្កាត់នៅចរន្តមាននៅកម្លាំងដែលបងប្អូនចង់មកចូលរួមថ្ងៃបាតកម្មដូច្នេះអ្វីដែលខ្ញុំប្រឹងបញ្ជាក់ឬក៏ប្រឹងបង្ហាញត្រង់បង្ហាញគឺទី1មានតែបងប្អូនខ្លះគាត់យល់ច្រើនណាគាត់យល់អំពីយ៉ាងហោចណាស់ក៏គេគិតថាទី1ប្រទេសកូរ៉េជាប្រទេសជារដ្ឋបតីគាត់រស់នៅច្រើនឆ្នាំគាត់គិតថាវាជាសិទ្ធិពេញលេញរបស់គាត់ប៉ុន្តែបងប្អូនមួយចំនួនតូចទៀតក៏គាត់អាចនឹងមានការភ័យខ្លាចដែរដោយសារតែទី1មានបញ្ហាខ្លាចទៅវិញទៅគេបញ្ជូនក្រោយពេលទៅខ្មែរមិនអាចមកលើកវិញមកជាលើកទី2ទី1ទី2ដោយសារការគម្រាមឬក៏ធម្មតាសម្ដីចេញអំពីមន្ត្រីជាន់ខ្ពស់ឬក៏ស្ថានទូតមួយធម្មតាបងប្អូនខ្លះគាត់អាចនឹងមានគេថាមានការភ័យតិចតួចឬក៏មានភាពមិនសូវទុកចិត្តខ្លួនឯងដូច្នេះទាមទារខ្ញុំต้องបង្ហាញច្បាស់អំពីថាតើទស្សនវិជ្ជាច្បាប់គេនិយាយយ៉ាងម៉េចហើយការគម្រាមនោះវាមានឥទ្ធិពលប៉ុណ្ណាដែរដូច្នេះជារួមឆ្លងកាត់ការធ្វើបាតកម្មតាំងពីឆ្នាំ2014 2015បាទ2011រហូតដល់ពេលនេះគឺយើងបានមានបទពិសោធន៍ធ្វើច្រើនដល់បងប្អូនយើងចូលរួមច្រើនហើយបញ្ហាទាំងអស់ហ្នឹងគឺវាមិនមានកើតឡើងនោះទេដូច្នេះខ្ញុំសូមអំពាវនាវបងប្អូនពលករពលរដ្ឋខ្មែរនៅប្រទេសកូរ៉េសូមកុំជឿនៅពាក្យគេថាបំផិតបំភ័យគម្រាមទាំងអស់នោះព្រោះនេះជាសិទ្ធិពេញលេញដែលច្បាប់កូរ៉េគេគាំពៀយើងក្រោយពីយើងដាក់ច្បាប់ធ្វើបាតកម្មគឺច្បាប់ជាអ្នកការពារសិទ្ធិឬការពារសុវត្ថិភាពរបស់បងប្អូនអស់គ្នាដូច្នេះគឺសូមបងប្អូនចូលរួមដោយស្មារតីរឹងមាំដោយស្មារតីមួយគេថាតាមឆន្ទៈដែលបងប្អូនចង់ចូលរួមនោះបាទហើយសារសំខាន់ឥឡូវសារសំខាន់នៃការធ្វើបាតកម្មនឹងវិញលោកចង់បានអីការធ្វើបាតកម្មនេះទាមទារអីខ្លះបាទការទាមទារនេះការធ្វើបាតកម្មយើងមិនមែនជាការបាតកម្មស្កល់ទោសឬក៏ប្រមាថមាក់ងាយទៅលើប្រមុខរដ្ឋាភិបាលរបស់យើងដែលមានសម្ដេចហ៊ុនសែនជាប្រមុខទេទី1យើងធ្វើដោយអហិង្សាហើយការទាមទាររបស់យើងគឺយើងទាមទារឲ្យមានការដោះលែងលោកប្រធានគឹមសុខានិងអ្នកទស្សនយោបាយផ្សេងព្រោះអីយើងដឹងច្បាស់ថាអ្វីទាំងអស់វាសុទ្ធសឹងតែជាយុទ្ធសាស្ត្រជាការបំបិទសម្លេងជាការចង់បន្តនៅអំណាចរបស់គាត់ទៅមុខទៀតដោយធ្វើ
ធ្វើឲ្យមានការបោះឆ្នោតមិនអាចទទួលយកបានខ្វះអ្នកនាំបកប្រឆាំងអានេះវាអន្តរជាតិមតិជាតិអន្តរជាតិគេដឹងអស់គ្នាដូច្នេះទេទាមទារឲ្យគាត់នឹងដើម្បីឲ្យមានការបោះឆ្នោតមួយសមរម្យត្រឹមត្រូវអាចទទួលយកបានទាំងជាតិអន្តរជាតិគាត់ត្រូវតែមានការដោះលែងបាទអ្នកទូនយោបាយទាំងអស់ដែលពុកជាប់ឃុំហើយជាពិសេសហ្នឹងអ្វីដែលបងប្អូនរបស់យើងនៅក្រៅប្រទេសមិនមែនតែកូរ៉េមួយដែលចង់បានគឺសិទ្ធិបោះឆ្នោតនៅក្រៅប្រទេសតាមរយៈសារទូតក្តីឬក៏តាមប្រព័ន្ធណាមួយដែលអាចធ្វើទៅបានគួយប្រទេសកូរ៉េក្តីប្រទេសគេនៅក្នុងអាស៊ាននេះគេអាចធ្វើប្រព័ន្ធបោះឆ្នោតក្រៅប្រទេសបានចុះហេតុអីខ្មែរធ្វើបានគឺខ្ញុំបានស្គាល់បញ្ជាក់ពីមុនហ្នឹងថាទី1បើពលរដ្ឋខ្មែររបស់យើងនៅក្រៅប្រទេសមានចំនួនត្រឹមតែ 120,000 នាក់វាមិនអាចចាំបាច់ធ្វើក៏បានតែប៉ុន្តែបើយើងគិតពីទស្សនវិជ្ជានៃចំនួនរបស់ពលរដ្ឋវាច្រើនបាទនៅប្រទេសថៃនៅប្រទេសកូរ៉េបងប្អូននៅអាមេរិកនៅកាណាដានៅបារាំងអីជាដើមដូច្នេះទេក្នុងនាមជារដ្ឋាភិបាលត្រូវតែបំពេញកាតព្វកិច្ចឬក៏បំពេញសិទ្ធិរបស់ឲ្យពលរដ្ឋឲ្យបានពេញលេញដែលស្របទៅនឹងច្បាប់រដ្ឋធម្មនុញ្ញរបស់យើងអញ្ចឹងការទាមទារចំណុចសំខាន់ទី1ទាមទារឲ្យដោះលែងទី2ទាមទារឲ្យមានការបោះឆ្នោតនៅក្រៅប្រទេសហើយទី3គឺទាមទារឲ្យកែសម្រួលនៅប្រព័ន្ធយុត្តិធម៌សង្គមនឹងពីការបញ្ចេញមតិផ្ទាល់ខ្លួនរបស់ពលរដ្ឋមួយបាទតាមរយៈ Facebook ក្តីតាមរយៈវិទ្យុតាមរយៈទីសាធារណៈគឺឲ្យគាត់នឹងបើកឲ្យទូលាយដើម្បីស្របទៅនឹងហៅថាប្រទេសមួយដែលប្រកាន់ជាប់នៅរបបលទ្ធិប្រជាធិបតេយ្យព្រោះអីនៅពេលដែលបងប្អូនគាត់រិះគន់ដើម្បីស្ថាបនាគាត់ធ្វើទីការចោទប្រកាន់ការចាប់ខ្លួននៅជាដើមវាទៅជាការរំលោភសិទ្ធិមួយដែលពលរដ្ឋនៅប្រទេសកូរ៉េនេះគឺបងប្អូនឈឺចាប់គាត់មិនអាចទទួលយកបានទេបាទដូច្នេះទេគោលការណ៍3ចំណុចយើងទាមទារនេះគឺយើងនឹងធ្វើការបង្ហាញឲ្យខាងកូរ៉េឲ្យរដ្ឋាភិបាលកូរ៉េបានដឹងបានឃើញប្រជាជនរបស់គេបានដឹងជាពិសេសហ្នឹងគឺខ្ញុំនឹងធ្វើការស្នើសុំឲ្យរដ្ឋាភិបាលកូរ៉េដែលអតីតគាត់គឺជាគណៈបកប្រឆាំងដែលទាមទារស្វែងរកលទ្ធិប្រជាធិបតេយ្យដល់ឲ្យប្រទេសកូរ៉េផ្ទាល់នេះផងដែរឲ្យគាត់មានការថ្កោលទោសក៏ដូចជាការរិះគន់ទៅលើប្រព័ន្ធដឹកនាំមួយដែលស្ដេចការរយៈពេល32ឆ្នាំនេះគឺឲ្យគាត់យ៉ាងហោចណាស់ក៏គាត់មានការថ្កោលទោសឬក៏គាត់មានការឈឺឆ្អាលចំពោះចំណុចនេះព្រោះអីប្រទេសកូរ៉េជាប្រទេសប្រជាធិបតេយ្យមួយដែលលោកធ្វើយកបានដូចគេដូចឯងនេះបាទសំណួរផ្ទាល់ខ្លួនមួយចំពោះលោកខ្លួនឯងលោកស៊ីណនខ្លួនឯងនៅពេលដែលលោកចេញមុខបែបនេះខ្ញុំឃើញចេញមុខច្រើនដងមកហើយថាតើលោកមិនខ្លាចថាអស់សុពលភាពប៉ាសពតរបស់លោកអស់សុពលភាពវីសានឹងទៅស្ថានទូតគេមិនធ្វើឲ្យទេតាមពិតខ្ញុំគិតជាទី1ថាសវត្ថិភាពរបស់អ្នកដែលចេញមុខហ៊ានរិះគន់ហ៊ានដឹកនាំធ្វើការប្រឆាំងវាប្រឈមនឹងមុខកំភ្លើងនិងការរត់ចោលស្រុកក៏ដូចជាចូលទៅក្នុងគុកប្រទេសកម្ពុជាទៅហើយប៉ុន្តែក្នុងនាមជាយុវជនម្នាក់បើសិនតែយើងយកបញ្ហាទាំង3នេះយើងមកដាក់នឹងខ្លួនប្រហែលជាយើងមិនអាចធ្វើបានទេព្រោះអីវាទៅជាការចងដៃបបិទមាត់បិទភ្នែកយើងបាត់ទៅហើយដូច្នេះខ្ញុំគិតថាទី1ខ្ញុំប្រើសិទ្ធិរបស់ខ្ញុំក្នុងនាមជាពលរដ្ឋបើឧទាហរណ៍ថាបើខ្ញុំអស់សុពលភាពប៉ាសពតខ្ញុំទៅតនៅស្ថានទូតបើស្ថានទូតបន្តខ្ញុំអានឹងវាទៅជាបញ្ហាធំបន្ថែមថាទី1គាត់ធ្វើការមិនប្រកាន់គោលការណ៍សាធារណៈដើម្បីជួយពលរដ្ឋនេះគឺប្រកាន់បកពួកដូច្នេះគ្មានហេតុផលណាមិនអាចបន្តឲ្យខ្ញុំបានទេអញ្ចឹងខ្ញុំនៅតែមានគេថាភាពជឿជាក់មួយថាអ្វីដែលយើងធ្វើបើយើងធ្វើស្របតាមច្បាប់នៃប្រទេសមួយឬក៏សិទ្ធិក្នុងនាមជាពលរដ្ឋម្នាក់ខ្ញុំជឿថាគេនឹងទទួលស្គាល់ថាអ្វីយើងធ្វើវាជាភាពត្រឹមត្រូវយើងគិតថាសម័យកាលនេះយើងមិនអាចបិទបាំងនៅអ្វីដែលជាភាពកខ្វក់ភាពពុករលួយរបស់បងប្អូនឬក៏របស់ប្រជាមន្ត្រីរាជការឬក៏អាជ្ញាធររបស់បានទេដូច្នេះខ្ញុំគិតថាមិនមែនដោយសារខ្ញុំរស់នៅប្រទេសកូរ៉េយូរទេប៉ុន្តែចង់បង្ហាញថាអ្វីដែលយើងអាចធ្វើបាននៅទឹកដីមួយដែលយើងមានសិទ្ធិពេញលេញធ្វើយើងគួរតែក្នុងនាមពលរដ្ឋជួយទៅអស់ពីកម្លាំងតាមចិត្តជួយទៅដល់បងប្អូនឬក៏ជួយទៅដល់អនាគតនៃក្មេងជំនាន់ក្រោយរបស់យើងនាពេល20 ទៅ 30 ឆ្នាំមកទៀតនេះជាគោលការណ៍របស់ខ្ញុំដែលខ្ញុំធ្វើលះបង់ដែលខ្ញុំទោះបីមានការគំរាមកំហែងក៏ខ្ញុំវាទៅជារឿងសាមញ្ញរបស់ខ្ញុំនៅពេលបច្ចុប្បន្ននេះបាទជាសេចក្តីក្លាហានមួយដែលគួរឲ្យលើកសរសើរហើយខ្ញុំឮលោកស៊ីណនថានឹងមានពលករប្រមាណជា1000ឬ2000នាក់ដើម្បីមកធ្វើបាតកម្មផងជាដំណឹងមួយល្អដែរហើយខ្ញុំក៏ប្រហែលជានឹងអាចព្យាយាមទៅរាយការណ៍ពីបាតកម្មនោះដែរមិនទាន់ហ៊ានធានាទេក៏ប៉ុន្តែខ្ញុំបាទនឹងព្យាយាមបាទអរគុណលោកស៊ីណនតែប៉ុណ្ណេះសូមជម្រាបលា
អរគុណលោកជំនួនបាទបាទឥឡូវនេះយើងជួបជាមួយនឹងមនុស្សម្នាក់ទៀតដែលដឹកនាំឲ្យមានការហែងញាត់មិនធ្វើបាតកម្មទេគឺហែងញាត់ដើម្បីយកទៅជូនរដ្ឋាភិបាលជប៉ុនជំរុញឲ្យមានការដោះស្រាយស្ថានភាពនយោបាយនៅកម្ពុជាហើយជននោះគឺលោកហ៊ុយហៃវណ្ណាបាទហៃវណ្ណាសូមជម្រាបសួរបាទសូមជម្រាបសួរលោកគ្រូហើយនិងសូមជម្រាបសួរបងប្អូនជនជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសផងដែរបាទហៃវណ្ណាជាអ្នករស់នៅប្រទេសជប៉ុនតែម្ដងឬមួយក៏ទៅរៀនរយៈពេលវែងឬរយៈពេលខ្លីនៅប្រទេសជប៉ុនបាទតាមពិតទៅគឺខ្ញុំជាអតីតនិស្សិតដែលមករៀននៅប្រទេសជប៉ុនតាំងពីឆ្នាំ2008ហើយខ្ញុំបានបញ្ចប់ការសិក្សានៅឆ្នាំ2013ហើយខ្ញុំបន្តរស់នៅប្រទេសជប៉ុនជាបុគ្គលិកក្រុមហ៊ុនឯកជនមួយបាទហើយខ្ញុំរៀនចប់ហើយរកការបានធ្វើនៅជប៉ុនតែម្ដងបាទលោកគ្រូហើយខ្ញុំមានគម្រោងចង់ឲ្យមានការផ្លាស់ប្ដូរមួយនៅក្នុងប្រទេសកម្ពុជាហើយបើសិនបើមានការផ្លាស់ប្ដូរពិតមែនខ្ញុំនឹងត្រឡប់ទៅប្រទេសយើងវិញដើម្បីស្ដារប្រទេសយើងឲ្យមានមុខមាត់ដោយកាលពីសម័យអង្គរបាទអូខេឥឡូវខិតខំយ៉ាងម៉េចខ្លះក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ជឿឆ្អាលអំពីស្ថានភាពនៅប្រទេសកម្ពុជាមានគម្រោងបែបណាខ្លះបាទទីមួយគឺខ្ញុំចង់ប្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសបាទសូមមេត្តាត្រៀមខ្លួនទៅចុះឈ្មោះបោះឆ្នោតបានមុនថ្ងៃកំណត់បាទហើយយើងនឹងតាមដានស្ថានភាពបន្តជាពិសេសគឺស្ថានភាពនយោបាយដែលកំពុងតែក្តៅមែនទែនបាទយើងអាចនិយាយបានថាវាអាចត្រឡប់ទៅកំឡុងឆ្នាំ1980 90វិញទៅហើយឥឡូវហ្នឹងអញ្ចឹងអ្វីដែលយើងជាប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅប្រទេសជប៉ុនក៏ដូចជាអាណិកជនខ្មែរដែលកំពុងរស់នៅក្នុងប្រទេសជប៉ុនគឺយើងមានការជឿឆ្អាលបាទមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះបញ្ហាដែលប្រឈមក្នុងប្រទេសកម្ពុជាយើងបាទហើយយើងក៏បានកលែងឃើញថានៅតាមបណ្ដាប្រទេសសេរីមួយចំនួនហ្នឹងបាទដូចជាសហរដ្ឋអាមេរិកបារាំងអាល្លឺម៉ង់អីហ្នឹងគឺវាចាប់ផ្ដើមធ្វើមហាបាតុកម្មដើម្បីទាមទារឲ្យមានការគោរពរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាជាដើមបាទហើយក៏ដូចជាការដោះលែងមេគណៈបព្វប្រឆាំងក៏ដូចជាការដោះលែងអ្នកដែលជាប់ទោសដោយគ្មានទោសបែបទាំងអស់នៅក្នុងដែរបាទដូច្នេះគឺក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនគឺយើងរក្សាជំហរថាយើងនឹងធ្វើអ្វីដែលប្រសើរដោយយើងសម្រេចថាមិនធ្វើបាតកម្មប៉ុន្តែយើងមូលមតិគ្នាធ្វើជាញត្តិដើម្បីស្នើឲ្យរាជរដ្ឋាភិបាលជប៉ុនក្នុងនាមគាត់ជាប្រទេសហត្ថលេខីមួយក្នុងចំណោមប្រទេសហត្ថលេខីទាំង18ប្រទេសជាមួយនឹងអង្គការសហប្រជាជាតិធ្វើការតោះហៅប្រទេសហត្ថលេខីទាំងអស់ហ្នឹងដើម្បីធ្វើកិច្ចប្រជុំបន្ទាន់មួយបាទតើតើទៅនឹងស្ថានភាពនយោបាយថ្ងៃណាដែលនាំញត្តិនឹងទៅជូនរដ្ឋាភិបាលជប៉ុនបាទញត្តិរបស់យើងគឺកំពុងតែព្រៀងហើយយើងនឹងធ្វើឲ្យវាចប់មុនថ្ងៃទី26ហើយយើងមានគម្រោងហែទៅក្រុមការបរទេសជប៉ុននៅថ្ងៃទី27ហើយក្នុងនោះផងដែរគឺយើងត្រៀមសរសេរញត្តិនេះពីបាទមួយផ្ញើជូនផ្ទាល់ទៅលោកនាយករដ្ឋមន្ត្រីស៊ីនโซ អាបេហើយមួយទៀតផ្ញើទៅរដ្ឋមន្ត្រីក្រសួងការបរទេសលោកថារ៉ូខូណូហើយយើងសង្ឃឹមថាគាត់ក្នុងនាមជាប្រទេសហត្ថលេខីក៏ដូចជាប្រទេសដ៏ជំនួយធំមួយសម្រាប់កម្ពុជាគាត់នឹងសិក្សារាល់បញ្ហាដែលបានកើតឡើងក្នុងប្រទេសកម្ពុជាហើយនឹងចាត់វិធានការក្នុងការកោះហៅប្រទេសហត្ថលេខីដើម្បីធ្វើការប្រជុំបន្ទាន់ពីព្រោះស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាយើងវាធ្លាក់ទៅដោយដែលខ្ញុំបានរៀបរាប់ខាងដើមអញ្ចឹងវាធ្លាក់ទៅរហូតដល់ស្ថានភាពកំឡុងឆ្នាំ2008 2009បាទវាដូចពាណិជ្ជលការអញ្ចឹងលោកគ្រូវាគេខំប្រឹងចូលទៅជួយយើងនៅឆ្នាំ1991រហូតដល់ឆ្នាំ1993គេរៀបចំឲ្យយើងមានការបោះឆ្នោតប្រកបទៅតាមលទ្ធិប្រជាធិបតេយ្យប៉ុន្តែលោកនាយរដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់ក៏ដូចជារាជរដ្ឋាភិបាលបានធ្វើឲ្យស្ថានភាពនយោបាយវិលមកជុំពាណិជ្ជលការមកដល់ស្ថានភាពតាមវិញនៅឆ្នាំ1991បាទអញ្ចឹងអរគុណចំពោះការផ្ដល់ដំណឹងដល់អាស៊ីសេរីពីទីក្រុងតូក្យូនៃប្រទេសជប៉ុនហើយសូមជម្រាបលាហើយបណ្ណាតែត្រឹមនេះសិនបាទសាយោណារ៉ាបាទសាយោណារ៉ាសូមបន្តបាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្រងសម្ពោធបិទទ្វារទឹកនៅទំនប់វារីអគ្គិសនីសេសានក្រោម2ជាស្ថាពរនៅខេត្តស្ទឹងត្រែងនៅថ្ងៃទី25កញ្ញាខាងមុខនេះគណៈពលរដ្ឋជាង100គ្រួសារនៅឃុំស្រែគោនិងឃុំក្បាលរមាសចាស់នៅពុំទាន់យល់ព្រមទទួលយកសំណងនៅឡើយមេឃុំស្រែគោលោកសៀកមេគង្គ
អះអាងថាបើក្រុមហ៊ុនបិទទ្វារទឹកជាស្ថាពរទឹកនឹងលិចជន់ភូមិស្រែគោក្នុងឃុំក្បាលរមាសចាស់ធ្ងន់ធ្ងរសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកហេងសកលពីរដ្ឋធានី Washington ពលរដ្ឋដែលបដិសេធមិនទទួលសំណងពីក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2នៅភូមិស្រែគោនិងភូមិក្បាលរមាសចាស់ចាត់ទុកប្រតិបត្តិការបិទទ្វារទឹកជាស្ថាពររបស់ក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2ថាកំពុងបំផ្លាញចម្រោកនិងជីវភាពរស់នៅរបស់ជនជាតិដើមភាគតិចជាង100គ្រួសារខណៈក្តីកង្វល់របស់ពួកគាត់រដ្ឋាភិបាលនៅមិនទាន់ដោះស្រាយនៅឡើយជនជាតិដើមភាគតិចភ្នងរស់នៅឃុំក្បាលរមាសស្រុកសេសានកញ្ញាជឿនស្រីមុំឲ្យដឹងនៅថ្ងៃទី21ខែកញ្ញានេះថាពលរដ្ឋរស់នៅភូមិក្បាលរមាសជាង58គ្រួសារនឹងមិនព្រមចាកចេញពីភូមិកំណើតជាដាច់ខាតបើទោះបីជាទឹកលិចភូមិក្តីកញ្ញាបញ្ជាក់ថាពលរដ្ឋមិនប្រឆាំងការអភិវឌ្ឍរបស់រដ្ឋាភិបាលនោះទេតែសូមឲ្យការអភិវឌ្ឍនោះមិនប៉ះពាល់ដល់អត្តសញ្ញាណជនជាតិដើមភាគតិចដូចជាព្រៃឈើទន្លេនិងផ្ទះសម្បែងជាដើមកញ្ញាចាត់ទុកថាវិធានការនេះថាមិនគោរពការសម្រេចចិត្តរបស់ជនជាតិដើមភាគតិចដែលជាជនរងគ្រោះត្បិតបច្ចុប្បន្នអាជ្ញាធររដ្ឋាភិបាលនៅតែរដ្ឋបិទសិទ្ធិសេរីភាពអ្នកខាងក្រៅមិនឲ្យចេញចូលសួរសុខទុក្ខពលរដ្ឋរស់នៅតំបន់នោះថែមទាំងប្តឹងពលរដ្ឋរងគ្រោះទៅតុលាការទៀតផងចាំមិនទំនុកនឹងគាត់បិទជាស្ថាពរក៏ដោយប៉ុន្តែគាត់នៅតែមិនចេញពីភូមិឲ្យទ្រព្យសម្បត្តិដែលគាត់មានហ្នឹងគាត់ទុកចិត្តចំណាយហ្នឹងគាត់នឹងក្រុងធ្វើមួយសាងសង់មួយដោយថ្មីដោយមិនបាច់ឲ្យក្រុមហ៊ុននឹងទៅសងសំណងក៏គាត់អាចរស់បានដែរទោះបីការព្យាយាមកសាងនៅជីវភាពមួយថ្មីសម្រាប់គាត់មានការពិបាកក៏ដោយតែគាត់មិនចង់បានពីសំណងពីការធ្វើបិទហ្នឹងឯងកាលពីថ្ងៃទី19ខែសីហាជនជាតិដើមភាគតិចភ្នងប្រមាណ200នាក់បានផ្តិតមេដាយសុំអន្តរាគមន៍ពីលោកសខេងនិងលោកហ៊ុនសែនឲ្យជួយដល់ពលរដ្ឋចំនួន143គ្រួសារដែលមិនព្រមចាកចេញពីលំនៅឋានចាស់របស់ខ្លួនដែលកំពុងរងការខូចខាតទ្រព្យសម្បត្តិដោយសារការបិទទ្វារទឹកនៃទំនប់វារីអគ្គិសនីសេសានក្រោម2អគ្គលេខាធិការដ្ឋានសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកលូរ៉ង់ឲ្យដឹងថាពលរដ្ឋរស់នឹងរងផលប៉ះពាល់ចង់ឲ្យមានការដោះស្រាយឲ្យបានត្រឹមត្រូវពីលោកនាយករដ្ឋមន្ត្រីព្រោះកន្លងមកពលរដ្ឋស្រែកទាមទារយូរហើយប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអត់ចាប់អារម្មណ៍នោះទេលោកថាពលរដ្ឋរងគ្រោះគួរតែមានដំណោះស្រាយណាមួយនិងមិនគួរទុកឲ្យពួកគាត់ស្ថិតក្នុងភាពភ័យខ្លាចនិងព្រួយបារម្ភនោះទេលើពីនេះពលរដ្ឋប្រមាណ200នាក់បានផ្តិតមេដាយដាក់ញត្តិទៅស្ថាប័នកម្ពុជាថ្នាក់ជាតិតែមកទល់ពេលនេះពុំទាន់មានពន្លឺលទ្ធផលនៅឡើយលោកថាសហគមន៍ជនជាតិដើមភាគតិចនៅតែមានមន្ទិលពីភូមិក្បាលរមាសចាស់ថាមិនត្រូវបានលិចទឹកបើក្រុមហ៊ុនបិទទ្វារទឹកជាស្ថាពរហេតុនេះសហគមន៍កំពុងរកមធ្យោបាយសិក្សាពីទីតាំងភូមិសាស្ត្រនិងផែនទីដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ថានៅភូមិស្រែគោចាស់នឹងប្រឈមលិចទឹកឬយ៉ាងណានៅតែដែរសម្រាប់សហគមន៍គាត់នៅតែមិនជឿថាកន្លែងហ្នឹងលិចទេហើយសម្រាប់គាត់បើទោះជាលិចក៏ដោយក៏គាត់នឹងមិនចេញដែរក្រុមហ៊ុនទាំង3ដែលលិចហ្នឹងគឺត្រូវតែទទួលខុសត្រូវប្រសិនបើភូមិរបស់គាត់ពិតជានឹងលិចបានត្រៀមដោយលើកមុនអញ្ចឹងគាត់មិនមានលទ្ធភាពត្រៀមរហូតដល់អាចបដែតឲ្យផុតផ្ទះទាំងអស់ហើយព្រោះទោះគាត់ច្រើនណាហើយធ្ងន់ទៀតហើយណាមួយអាស័យនៅតំណឹងក៏មិនមានគ្រប់គ្រាន់សម្រាប់គាត់បដែតឲ្យគ្រប់ដែរកាលពីចុងខែកក្កដាឆ្នាំ2017ក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2បានបិទទ្វារទឹកសាឡបង8ទ្វារទឹកបង្កឲ្យកម្ពស់ទឹកឡើងដល់71ម៉ែត្រធៀបរយៈកម្ពស់នីវាទឹកសមុទ្របណ្ដាលឲ្យភូមិស្រែគោចាស់លិចលង់ក៏ប៉ុន្តែពុំបណ្ដាលឲ្យលិចភូមិក្បាលរមាសចាស់នោះទេហើយពលរដ្ឋមួយចំនួនបាននាំគ្នាត្រៀមទីទួលមានសុវត្ថិភាពនិងកាប់ឫស្សីបណ្ដាតក្បូនមេឃុំស្រែគោលោកសៀកមាសកុងឲ្យដឹងថាអាជ្ញាធរខេត្តស្ទឹងត្រែងបានចុះផ្សព្វផ្សាយដើម្បីឲ្យប្រជាពលរដ្ឋរស់នៅភូមិស្រែគោប្រុងប្រយ័ត្ននិងសម្រេចចិត្តជាថ្មីទាក់ទិននឹងគម្រោងទទួលយកសំណងលោកថាចាប់ពីខែសីហាឆ្នាំ2017រហូតមកទល់ពេលនេះមានពលរដ្ឋជាង20គ្រួសារនៅភូមិស្រែគោបានសម្រេចចិត្តទទួលយកសំណងពីក្រុមហ៊ុនលោកបារម្ភថាបើពលរដ្ឋមិនសហការវាស់វែងឲ្យបានមុនទឹកលិចនោះទេនឹងបង្កឲ្យខូចខាតដល់ប្រជាពលរដ្ឋនៅទ្រព្យសម្បត្តិនិងផលដំណាំផ្សេងៗនៅពេលដែលទឹកលិចភូមិហើយកុមារមួយចំនួននឹងបោះបង់ការសិក្សាកាន់តែច្រើនអាជ្ញាធរខេត្តឬក៏អ្នកពាក់ព័ន្ធទាំងអស់កំពុងធ្វើអំបិទសេរីភាពខុសពីព្រោះរដ្ឋធម្មនុញ្ញចែងច្បាស់ណាសេរីភាពគាត់មិនទៅបិទបើជាប្រតិជននិស្សិតបញ្ញវន្តចូលទេគាត់បិទទៀងកន្លងមកបិទទៀងគាត់ម៉ូតូលក់ចំណីអាហារមិនបោះមិនឲ្យលក់ចូលក្នុងភូមិសេកោចាស់ហើយតែសាំងក៏មិនឲ្យចូលក្នុងភូមិសេកោចាស់អាហ្នឹងដូចវារដ្ឋបិទខ្លាំងពេកហើយដូចចឹងមានន័យថាភាពសង្កត់តែម្ដងហ្នឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ដែលអនុម័តដោយគណៈរដ្ឋមន្ត្រីកាលពីខែវិច្ឆិកាឆ្នាំ2012គឺមាន3ក្រុមហ៊ុនដែលដាក់វិនិយោគទុនក្នុងនោះមានក្រុមហ៊ុនក្នុងស្រុកឈ្មោះក្រុមហ៊ុន Royal Group របស់លោកអង្ញាគិតមេងមានទុនវិនិយោគ 39% ក្រុមហ៊ុនចិន 51% និងក្រុមហ៊ុនអគ្គិសនីវៀតណាមមានទុនវិនិយោគ 10%
ទំនប់នេះអាចផលិតថាមពលអគ្គិសនី400មេហ្គាវ៉ាត់ដែលប្រើទុនវិនិយោគជាង$800 លានរហូតមកដល់ពេលនេះទំនប់វារីអគ្គិសនីសេសានក្រោម2ត្រូវបានក្រុមហ៊ុនសាងសង់រួចរាល់ហើយនិងបើកឲ្យដំណើរការនៅពេលឆាប់ៗនេះក៏ប៉ុន្តែពលរដ្ឋរស់នៅឃុំស្រែកនិងឃុំក្បាលរមៀសជាង100គ្រួសារនៅមិនទាន់ទទួលយកសំណងនិងមិនទាន់ចាក់ចេញពីភូមិចាស់ទៅតាំងទីលំនៅថ្មីនៅឡើយទេខ្ញុំបាទហេងសកលអាស៊ីសេរី Washington បាទលោកនាងជាទីមេត្រីចំពោះស្ថានភាពនយោបាយនៅប្រទេសកម្ពុជានាពេលនេះមានមតិពីរផ្ទុយគ្នាអ្នកខ្លះថាស្ថានភាពនេះកំពុងតែដុនដាបដោយហេតុថាមានការគំរាមកំហែងបំបត្តិសម្លេងគណៈបកប្រឆាំងការបណ្ដេញអង្គការសង្គមស៊ីវិលដែលទទួលការគាំទ្រពីសហរដ្ឋអាមេរិកការប្រឆាំងនឹងសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចលោកខាងលិចហើយនឹងការដែលងាកទៅចាប់ដៃមហាអំណាចមួយនៅប្រទេសអាស៊ីគឺប្រទេសចិនខ្លាំងពេកក៏ប៉ុន្តែពីខាងអ្នកគាំទ្ររដ្ឋាភិបាលវិញថាអំពើនេះគឺជាការការពារសន្តិភាពនិងសន្តិសុខចំពោះប្រទេសជាតិជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងលោកបណ្ឌិតយ៉ងសង្គមាដែលជាប្រធានក្រុមពង្រឹងសមត្ថភាពមូលដ្ឋាននៃគណៈបកប្រជាធិបតេយ្យមូលដ្ឋាននិងលោកអែមសវណ្ណរាដែលជាអ្នកវិទ្យាសាស្ត្រនយោបាយខ្ញុំបាទនឹងសាកសួរលោកទាំងពីរដើម្បីចង់បានមតិផ្ទាល់របស់លោកបាទសូមជម្រាបសួរលោកទាំងពីរបាទបាទជំរាបសួរបាទដូចខ្ញុំបាទបានជម្រាបពីខាងដើមស្ថានភាពនេះអ្នកខ្លះថាដុនដាបខ្លាំងណាស់ដែលហេតុថាមានការទាមទារឲ្យប្រឆាំងប្រទេសមហាអំណាចមានការបិទផ្សាយសម្លេងឯករាជ្យផ្សាយសម្លេងប្រឆាំងអីជាដើមហើយពីខាងរដ្ឋាភិបាលវិញគឺថាអ្វីដែលធ្វើនេះគឺដើម្បីការពារសន្តិភាពផងហើយនឹងដើម្បីការពារប្រជាកម្ពុជាកុំឲ្យជន់បានប្រវត្តិសាស្ត្រផងតើលោកទាំងពីរមានមតិបែបណាខ្ញុំបាទចង់ចាប់ផ្ដើមពីលោកយ៉ងបណ្ឌិតយ៉ងសង្គមាមុនគេលោកឃើញសភាពការពេលនេះនឹងយ៉ាងម៉េចដែរលោកឈរនៅខាងណាដែរខាងមើលឃើញថាស្ថានភាពប្រទេសកម្ពុជាកំពុងតែដុនដាបឬមួយក៏លោកឃើញថាអ្វីដែលធ្វើនេះគឺជាការត្រឹមត្រូវដើម្បីការពារសុខសន្តិភាពរបស់ប្រទេសជាតិខ្មែរហើយនឹងការដែលប្រជាកុំឲ្យមានការជន់ដានប្រវត្តិសាស្ត្រសូមជើញលោកបណ្ឌិតយ៉ងសង្គមាបាទសូមជម្រាបសួរបាទតាមការមើលឃើញរបស់ខ្ញុំស្ថានភាពចុងក្រោយនេះអាចបកស្រាយក្នុងន័យពីរន័យទី1គឺស្ថានភាពនោះមិនទទួលស្គាល់ថាស្ថានភាពវាដុនដាបពីមានការរឹតបន្តឹងនៅសេរីភាពសារព័ត៌មានហើយរហូតដល់មានការចាប់ប្រធានគណៈបករហូតដល់ចំនួន3ក្នុងរយៈពេលចុងក្រោយនេះបាទជាសញ្ញាមួយមិនល្អវាបង្កឲ្យភាពភ័យខ្លាចមួយចំនួនដល់ជាពលរដ្ឋជាអ្នកដែលគាំទ្រនៅគណៈបករដ្ឋាភិបាលចឹងវាបង្ហាញសញ្ញាមិនល្អគឺវាបង្កើតនៅបរិយាកាសមួយភ័យខ្លាចជាពលរដ្ឋក៏ប៉ុន្តែមួយទៀតគឺយើងមើលឃើញថាទោះបីយ៉ាងណាក៏ដោយគឺយើងនៅគិតថាយើងនៅមានឱកាសច្រើនថែមទៀតដើម្បីបន្តពង្រឹងនៅគោលចំហរបស់យើងក្នុងការចូលរួមកសាងសង្គមប្រជាធិបតេយ្យរបស់យើងហើយការយកលេសដែលលើកឡើងថាអំពីការពារសន្តិភាពការពារនៅឯកភាពអីក្នុងការគម្រាមកំហែងគ្នាទៅវិញទៅមកអំពីមកខាងទៅខាងចិនមកខាងនេះទៅខាងសហរដ្ឋអាមេរិកនេះគឺហាក់ដូចជាការមើលឃើញរបស់ខ្ញុំហាក់ដូចជាយើងចង់ដើរត្រឡប់ទៅរកគន្លងនយោបាយចាស់បាទយើងចង់ឃើញហើយអញ្ចឹងអ្វីដែលកំពុងតែធ្វើនេះគឺការពិតនឹងមិនមែនបញ្ជាកុំឲ្យជន់ទៅកន្លងប្រវត្តិសាស្ត្រចាស់ទេគឺកំពុងតែដើរក្នុងកន្លងប្រវត្តិសាស្ត្រចាស់នឹងហើយយើងមិនអាចនិយាយថាទៅទាំងស្រុងចឹងទេប៉ុន្តែយើងបារម្ភយើងអត់ចង់ឲ្យឃើញដើរទៅកន្លងប្រវត្តិសាស្ត្រចាស់ហើយយើងចង់ឃើញឲ្យខ្មែរយើងចេះមានចំហខ្លួនឯងហើយមកខាងនេះពឹងអាមេរិកមកខាងនេះពឹងចិនយើងចង់ឲ្យខ្មែរយើងមានចំហមួយមកម្ចាស់ការលើខ្លួនឯងហើយកុំឲ្យយើងទៅចំណោះប្រទេសណាមួយបាទខ្ញុំសូមផ្អាកជាមួយលោកប៉ុណ្ណឹងវិញសោះខ្ញុំនឹងបកមកលោកវិញថាតើដំណោះស្រាយនឹងធ្វើបែបណាបើកុំឲ្យធ្វើដូចមកខាងទៅអាមេរិកមកខាងទៅចិនអីចឹងបាទប៉ុន្តែខ្ញុំចង់បានយោបល់ពីលោកអែមសវណ្ណរាបន្តិចសិនតើលោកមើលឃើញថាសភាពការនេះដុនដាបឬមួយអ្វីដែលកំពុងតែធ្វើនេះគឺដើម្បីការពារសន្តិភាពហើយប្រជាកុំឲ្យជន់កន្លងប្រវត្តិសាស្ត្រចាស់បាទសូមជឿបានជំរាបសួរទស្សនៈខ្ញុំផ្ទាល់ខ្ញុំគិតថាស្ថានភាពបច្ចុប្បន្នវាមិនទាន់ធន់ធ្ងរតែដុនដាបខ្លាំងដែលមិនអាច
កែប្រែបានទេពីព្រោះបញ្ហាបច្ចុប្បន្នសហគមន៍អន្តរជាតិមិនទាន់ដាក់សម្ពាធខ្លាំងឬក៏មានយន្តការណាមួយទៅលើរដ្ឋាភិបាលកម្ពុជានៅឡើយទេអញ្ចឹងទេរដ្ឋាភិបាលកម្ពុជានៅមានឱកាសនៅក្នុងការជជែកពិភាក្សាគ្នាទៅតាមសំណុំពរឬការលើកឡើងរបស់មតិនានារបស់ប្រទេសដែលជាសហគមន៍អឺរ៉ុបឬក៏របស់សហរដ្ឋអាមេរិកដែលគេអាចទាមទារឲ្យប្រទេសកម្ពុជាអនុវត្តតាមគោលការណ៍ប្រជាធិបតេយ្យដែលមានលើកឡើងដែលកម្ពុជាជាហត្ថលេខី1នៅក្នុងការចុះពិសញ្ញាព្រមព្រៀងគ្នាគ្រប់សិទ្ធិមនុស្សតាមស្មារតីនៃកិច្ចព្រមព្រៀងក្រុងប៉ារីសមកហើយប្រសិនបើនៅក្នុងលក្ខខណ្ឌនៃប្រទេសកម្ពុជាមិនលំអានឬក៏ហៅថាគ្រប់ទៅតាមការលើកឡើងការស្នើឡើងរបស់សហគមន៍អន្តរជាតិសហគមន៍អឺរ៉ុបជាពិសេសហើយនិងសហរដ្ឋអាមេរិកខ្ញុំគិតថាប្រទេសកម្ពុជាអាចចាក់ទៅក្នុងស្ថានភាពមួយហៅថាដណ្ដើមមានការលំបាកតែបច្ចុប្បន្ននៅមានឱកាសក្នុងការជជែកឬការជជែកគ្នាមិនទាន់គេហៅថាស្ថានភាពមិនអាចនិយាយគ្នាបាននៅឡើយទេអញ្ចឹងបើសង្ខេបឡើងវិញបើតាមប្រសាសន៍របស់លោកអែមសវណ្ណរាបើខ្ញុំសូមកាត់ប្រសាសន៍លោកតិចសំទោសបើតាមប្រសាសន៍លោកអែមសវណ្ណរាថាបើសិនជាមិនព្រមស្ដាប់តាមការជួយណែនាំរបស់សហគមន៍អន្តរជាតិទេសភាពការនឹងដុនដាបបាទហើយបើជាថាបាទសូមជឿលោកអត់ទេសូមជឿលោកបាទបើសិនបើជាហៅមកកម្ពុជានៅតែគេហៅថាគិតថាប្រទេសកម្ពុជារដ្ឋាភិបាលកម្ពុជាធ្វើឡើងគឺត្រឹមត្រូវដើម្បីរក្សាសន្តិភាពនេះគឺជាបំណងរបស់រដ្ឋាភិបាលក៏ប៉ុន្តែវាមិនស្របនឹងទស្សនៈរបស់រដ្ឋាភិបាលអន្តរជាតិយើងហៅជាពិសេសជារដ្ឋាភិបាលអាមេរិកនិងសហគមន៍អឺរ៉ុបនោះគឺប្រទេសកម្ពុជាមានការលំបាកនៅក្នុងការស្រោចស្រង់ស្ថានភាពដែលរាប់អានដែលមានការរាប់អានពីសហគមន៍អន្តរជាតិគឺសហគមន៍អន្តរជាតិជាពិសេសសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកគឺនឹងកាត់បន្ថយទៅលើកិច្ចសហប្រតិបត្តិការមួយចំនួនរដ្ឋាភិបាលកម្ពុជាជាពិសេសពាក់ព័ន្ធទៅនឹងជំនួយហើយនឹងការបើកទីផ្សាររបស់ទទួលយកផលិតផលរបស់កម្ពុជានេះជាលក្ខខណ្ឌមួយដែលពលរដ្ឋកម្ពុជាមានការលំបាកនៅប្រសិនបើរដ្ឋាភិបាលនៅតែគិតខ្លួនទៅត្រូវហើយមិនគិតចរចាជាមួយនឹងរដ្ឋាភិបាលរបស់សហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកហើយនិងសហគមន៍អឺរ៉ុបបាទអរគុណលោកអែមសវណ្ណរាឥឡូវនេះខ្ញុំបកមកលោកបណ្ឌិតយ៉ងសង្គមាវិញតាក់ទងអំពីដំណោះស្រាយទៅវិញម្សិលមិញនេះខ្ញុំបានទៅជែកជាមួយនឹងលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកសង្គ្រោះជាតិខ្ញុំបានសម្ភាសគាត់ផ្ទាល់នៅក្នុងកម្មវិធីផ្សាយរបស់យើងនឹងខ្ញុំបានចង់សួរថាតើមានសេណារីយ៉ូអីដើម្បីអាចដោះស្រាយបានចំពោះលោកសំរងស៊ីលោកមានប្រសាសន៍ថាអ្វីដែលអាចដោះស្រាយបញ្ហាកម្ពុជានៅពេលនេះនឹងគឺមានតែការលូកដៃចូលពីសហគមន៍អន្តរជាតិជាពិសេសគឺអង្គការសហប្រជាជាតិដោយដែលដំណោះស្រាយកាលពីក្រោយរដ្ឋបហាយោធាឆ្នាំ1997អញ្ចឹងចុះចំពោះលោកបណ្ឌិតយ៉ងសង្គមាវិញតើធ្វើយ៉ាងម៉េចដើម្បីដោះស្រាយបញ្ហានៅពេលនេះបានពីក្នុងជួរអ្នកដឹកនាំជាអ្នកនយោបាយវិញតើអាចធ្វើយ៉ាងណាដើម្បីដោះស្រាយបានហើយចុះប្រជាពលរដ្ឋវិញតើគាត់ធ្វើបែបណាដែរលោកបានជ្រាបហើយប្រជាពលរដ្ឋជាពិសេសអ្នកដែលអាចនៅមានសិទ្ធិធ្វើបាតកម្មធ្វើអីជាដើមនឹងនៅក្រៅប្រទេសនឹងមានអាល្លឺម៉ង់មានកូរ៉េមានអាមេរិកកាំងបារាំងអីជាដើមនឹងនាំគ្នាធ្វើបាតកម្មដូច្នេះសំណួររបស់ខ្ញុំតើខាងអ្នកនយោបាយគួរដោះស្រាយគ្នាបែបណាតើប្រជាពលរដ្ឋអាចចូលរួមបែបណាបានបាទសូមជឿទីមួយខ្ញុំចង់បញ្ជាក់ថាយើងកុំសូវពឹងទៅលើសហគមន៍អន្តរជាតិខ្លាំងពេកហើយក៏ដូចជាការលើកដៃរបស់អង្គការសហជីវជាតិពីព្រោះការលើកដៃនេះវាតតែប្រទេសយើងស្ថិតក្នុងស្ថានភាពមួយធ្ងន់ធ្ងរបំផុតហើយសហគមន៍អន្តរជាតិទាំងអស់ហ្នឹងគឺបានឯកភាពគ្នាឲ្យកម្ពុជាយើងតាមនីតិសញ្ញាទីក្រុងប៉ារីសហ្នឹងឲ្យយើងចេះដោះស្រាយបញ្ហាពីទីលានសង្គ្រាមមកទីលានជាធិបតេយ្យតាមរយៈប្រកាន់យករបបជាធិបតេយ្យស្រីពូប៉ាតាមរយៈការបោះឆ្នោតអីចឹងអ្វីដែលសំខាន់នេះគឺទៅលើអ្នកនយោបាយទៅលើគណៈបកនយោបាយទាំងអស់ហ្នឹងគឺយើងធ្វើចាប់ដើមយើងក៏ចេះទៅចែកគ្នាដើម្បីដោះស្រាយបញ្ហាប្រជាជាតិឲ្យខ្លួនឯងហើយក្នុងអាណត្តិទី5នេះខ្ញុំសង្កេតឃើញថាការប្រឈមមុខគ្នាខ្លាំងពីគណៈបកធំពីរនេះគឺជាមូលហេតុមួយដែលនាំមកមានបញ្ហាទាំងអស់នេះកើតមានឡើងដែរជាពិសេសនយោបាយវប្បធម៌នយោបាយលៀបពណ៌គ្នាទៅវិញទៅមកចោតគ្នាអាមួយអាយ៉ងអាមួយខ្មាត់ជាតិអាមួយអាយ៉ងប្រទេសនេះអាយ៉ងប្រទេសនេះហើយជានយោបាយវប្បធម៌នយោបាយនេះមិនល្អដែលយើងអ្នកនយោបាយគឺតែឈប់នៅវប្បធម៌នេះហើយទៅជំនាញពីណាមួយចាប់ដើមមុនគេហើយចាប់ដើមឡើងធ្វើឡើងវិញនៅមានវប្បធម៌សន្តិនិកវប្បធម៌ក្នុងរូបជាតិ
ហើយជាដំណោះស្រាយជាចំហពីគណៈបកប្រជាធិបតេយ្យមួយខាងទីតែងទៅលើថានៅបោះឆ្នោតអាណត្តិខាងមុខនេះនៅឆ្នាំ2018នេះទោះបីគណៈបកណាឈ្នះឆ្នោតក៏ដោយដែលយើងមានអាសនៈដូចគ្នាក្នុងសភាគូរួមគ្នាបង្កើតរដ្ឋាភិបាលសាមគ្គីជាតិមួយជាតិមួយដើម្បីជួសជុលផ្លូវប្រជាធិបតេយ្យឲ្យនៅចំនួនក្រោយនៅឆ្នាំ2023ឬ2028ខ្ញុំជឿជាក់ថាមាននៅខ្មែរយើងទៅជែកគ្នាដោះស្រាយបញ្ហារបស់ខ្មែរហើយវប្បធម៌សន្តិភាពហ្នឹងសូមតមានឡើងវិញហើយឈប់នៅនយោបាយប្រជុំមុខគ្នាលៀបពណ៌គ្នាចោតប្រកាន់យើងអ្នកនេះក្បត់ជាតិអ្នកនេះអាយ៉ងអានេះក្រុមយើងខ្ញុំក៏ធ្លាប់ទទួលការរងគ្រោះហើយសល់ពេលនេះក៏ទទួលការរងគ្រោះនៅគោលនយោបាយហ្នឹងដែរជាពិសេសគឺច្រើនចោតប្រកាន់នឹងពួកក្រុមនេះចិត្តតែជាអាយ៉ងគណៈបកជាជនអ្នកបកជាជនអ្នកជួយបង្កើតនយោបាយលេងដើមមកវប្បធម៌នយោបាយរបស់នេះគឺនាំនៅបិទភ្លើងសង្គ្រាមក្នុងប្រទេសយើងបាទយើងគូបញ្ចប់វាបានកាន់ឆាប់កាន់តែល្អបាទពេលវេលាខ្លីចំណុចទី2នៃសំណួររបស់ខ្ញុំបាទចុះពីខាងប្រជាពលរដ្ឋវិញតើគាត់អាចធ្វើអីបានខ្លះជាពលរដ្ឋទី1គឺពលរដ្ឋត្រូវជឿជាក់ថាជាឱកាសរបស់យើងក្នុងការកសាងប្រជាធិបតេយ្យគុំជាតេយ្យនៅកម្ពុជាយើងកុំភ័យខ្លាចទៅលើព្រឹត្តិការណ៍ដែលកើតមានថ្មីហើយនាំគ្នាចូលរួមទៅចោះឈ្មោះបោះឆ្នោតហើយចូលរួមបោះឆ្នោតហើយតាមគណៈកម្មការមកខ្លួនហើយចូលរួមស្វែងយល់ពីគោលនយោបាយរបស់គណៈបកនីមួយហើយជាពិសេសកុំមានថាកុំមានលក្ខណៈចូលនិយមណាទៅចូលមុខគ្នាទៅវិញទៅហើយខ្ញុំគិតថាអ្នកនយោបាយក៏ដូចជាពលរដ្ឋយើងពីមួយឆ្នាំទៅមួយឆ្នាំនេះយើងអាចនឹងចាស់ទុំកាន់តែច្រើននឹងដោះបញ្ហាពេលជាពិសេសជាពលរដ្ឋយើងធ្វើមិនឲ្យអ្នកនយោបាយឲ្យគណៈបកទាំងអស់នេះមានការទទួលខុសត្រូវចំពោះខ្លួនកាន់តែច្រើនថែមទៀតបាទអរគុណលោកបណ្ឌិតឥឡូវនេះទីចុងក្រោយខ្ញុំចង់អញ្ជើញលោកអែមសវណ្ណារាវិញម្ដងលោកតើយើងមានដំណោះស្រាយបែបណាតើខាងគណៈបកនយោបាយទូឯកទូអង្គធំនឹងធ្វើបែបណាដើម្បីដោះស្រាយតើប្រជាពលរដ្ឋអាចធ្វើបែបណាបានបាទទស្សនៈខ្ញុំផ្ទាល់សម្រាប់អ្នកនយោបាយបច្ចុប្បន្នមិនអាចចូលចាក់គ្នាបានទេដោយសារតែកត្តាតម្លៃនិងកម្លាំងមិនអាចស្មើគ្នាអញ្ចឹងកាលណាកម្លាំងអ្នកនយោបាយនៅក្នុងជាតិមួយមិនអាចមានតម្លៃស្មើគ្នាមិនអាចចូលចាក់គ្នាបានគណៈបកកណ្ដាលអំណាចគឺមិនព្រមចូលចាក់ជាមួយនឹងគណៈបកប្រឆាំងឬហៅគណៈបកក្រៅរដ្ឋាភិបាលទេហើយប្រជាពលរដ្ឋក៏មិនអាចមានគេហៅថាកម្លាំងដែលអាចឈោមមកតតាំងឬក៏ស្នើសុំរដ្ឋាភិបាលឲ្យដោះលែងមានបកប្រឆាំងដែលខ្លួនឯងគ្រប់គ្រងទេនេះគឺជារបបនយោបាយបច្ចុប្បន្នខ្ញុំគិតថាអ្នកនយោបាយក៏មិនអាចចរចាប្រជាពលរដ្ឋនៅក្នុងស្រុកក៏មិនអាចធ្វើបានពលរដ្ឋដែលនៅក្រៅស្រុកអាចធ្វើបានដោយសារលោកមានសេរីភាពគ្រប់គ្រាន់នៅក្នុងប្រទេសនេះគ្រប់ជាតតែច្រើនហើយនៅកម្ពុជាប្រជាពលរដ្ឋហាក់ដូចជាបាក់បាត់ដីក្នុងការងើបឡើងតវ៉ាឲ្យមិនអាចតតាំងឲ្យបានទេមានតែកាតព្វកិច្ចមួយទៅចូលបោះឆ្នោតឲ្យបានច្រើនហើយនឹងសម្រាប់ចិត្តតាមគោលការណ៍បោះឆ្នោតរបស់ខ្លួនឯងនៅឆ្នាំ2018ខាងមុខនេះជាយន្តការមួយដែលពលរដ្ឋកម្ពុជាអាចធ្វើបានដោយអហិង្សាចំណែកឯការពឹងពាក់ទៅលើសហគមន៍អន្តរជាតិខ្ញុំគិតថាមិនអាចពឹងបានទាំងស្រុងទេបើមិនជាពឹងទៅលើគេហៅថាសមាជិកក្រុមប្រឹក្សាសន្តិសុខចិនត្រៃទាំង5គឺចិនហើយនិងរុស្ស៊ីគឺមិនគ្រប់គ្រងទៅនឹងទស្សនៈលោកខាងលិចនៃសហរដ្ឋអាមេរិកហើយនិងបារាំងអង់គ្លេសទេដូច្នេះបញ្ហាដែលសហគមន៍អន្តរជាតិមានឥទ្ធិពលលើនយោបាយកម្ពុជាមានតែបណ្ដាប្រទេសនៃសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកទេដែលមានឥទ្ធិពលតាមរយៈនៃការកាត់បន្ថយជំនួយឬក៏តាមរយៈនៃការកម្រិតការចាត់ការទៅលើការនាំចូលទំនិញរបស់កម្ពុជាទៅពីសហរដ្ឋហើយនិងសហរដ្ឋអាមេរិកអញ្ចឹងលក្ខខណ្ឌនេះអាចគេហៅថាទាញរដ្ឋាភិបាលកម្ពុជានៅក្នុងការជជែកជំរុញឲ្យងាកអនុវត្តតាមគោលការណ៍ប្រជាធិបតេយ្យដែលសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិចង់បានអានេះអាចធ្វើទៅបានតែចឹងបើពឹងទៅលើកម្លាំងនយោបាយគឺពិបាកហើយនឹងពលរដ្ឋកម្ពុជានៅក្នុងស្រុកក៏ពិបាកនឹងហ៊ាននិយាយឬក៏បញ្ចេញមតិពីឋានៈខ្លួនឯងក៏ដែរបាទអរគុណលោកវិក្កាមទាំងពីរហើយខ្ញុំបាទរីករាយដែលបានលើទស្សនៈខុសគ្នារវាងលោកវិក្កាមទាំងពីរលោកបណ្ឌិតយ៉ងសង្គមាគិតថាអ្នកនយោបាយត្រូវតែវិលមករកតុចរចាដើម្បីបង្កើតស្ដារឡើងវិញនៅវប្បធម៌សន្តិនិកក៏ប៉ុន្តែលោកអែមសវណ្ណារាគិតថាវប្បធម៌សន្តិនិកមិនអាចធ្វើដំណើរទៅកើតទេពីព្រោះថាកម្លាំងនឹងវាខុសគ្នាខ្លាំងពេកហើយលោកគិតថាសហគមន៍អន្តរជាតិអាចចូលរួមបានខ្លះជាពិសេសសហភាពអឺរ៉ុបហើយ
នឹងប្រទេសអាមេរិកសហរដ្ឋអាមេរិកជាដើមក៏ប៉ុន្តែចំណុចរួមគ្នាមួយគឺថាលោកទាំងពីរថាតើខាងប្រជាពលរដ្ឋអាចធ្វើអីបានលោកទាំងពីរគឺបានមានមតិស្រដៀងគ្នាថាសូមមេត្តាគុំភ័យខ្លាចនាំគ្នាទៅចុះឈ្មោះបោះឆ្នោតជាដើមបាទខ្ញុំបាទសូមអរគុណលោកវាគ្មិនទាំងពីរហើយខ្ញុំបាទសូមជម្រាបលាតែត្រឹមនេះបាទសូមអរគុណសូមជម្រាបលាបាទលោកអ្នកនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់រាត្រីថ្ងៃប្រហ័សនេះចប់ទៅត្រឹមនេះនៅថ្ងៃស្អែកនេះយើងនឹងមានការផ្សាយផ្ទាល់ពីទីស្នាក់ការនៃអង្គការសហប្រជាជាតិនៅឯទីក្រុងញូវយ៉កអំពីការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរអាមេរិកកាំងនៅទីនោះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់បាទសម្រាប់ពេលនេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងសហការីទាំងអស់នៃអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលារីត្រីសួស្ដី